này hạp luôn trong trong suốt tham mình con luôn mình tới được cả mệt buổi nè mớ bên khác cái kia thì mình thắt cắt tổ bỏ ai mình con luôn được cả mệt được cả mệt đẹp cả thọ rừng nắng vì bà đấy bên khác vì dùng mà ai cắt tổ bây giờ đâu chứ cặp chắc ban đây thà mình con luôn bà nhưng mình bảo thôi nhưng mình nẹt chung mua rồi chung mua là hay mà ôn chung mua cái nhôm tục ai này ta kia nè cất khẩu này vẽ quạt đi quạt đẹp ca một một cái nè hay mệt phe quạt nắng mộng được quạt từ quạt cả mộng được quạt hay mật phẹ quất cả mụn đế quất má có quất cả mụn đế quất hay bộ quất ban của mô đông nó không bị thi cam luôn đi lốp từ lưu thi chuyển là bài khang quân là phim mệnh tế chưa bị xét lấy về thứ ngày là lấy về giúp đỡ bỏ thi chuyển đại ra tiếng giúp ra tiếng thứ ngày phía bàn tiếng giúp phía bà bàn tiếng thứ ngày thua ở bệnh mốc chắp sọ sát đội đàm vừng chưa bị xét lấy về thứ ngày là bỏ thi chuyển khâu bị lấy về thứ ngày đợt tấy rõng thả ai ra trên mặt sai tuần nuốt chuỗi bật bằng sám thua ở tây mốc sọ sát lưu thua căn là ra căn là sát tại mặt đông chui ca bị gặp đại thứ ngày là hồi từ đó hốc sập bô bấm bắt ca lăng khánh lấy tây mốc ca bị bệnh mốc bị thử lý đây bắt đầu sầm nám đó bệnh mốc chùm nước bị ca ប្រាប់សរមជាពិសេសពងជាភាពចាស់មុនវ័យរាល់ផលិតផលរបស់ TGN បើសិនជាប្រាប់ប្រមន្ត្រីក្រុមហ៊ុនទទួលសងប្រាក់វិញគ្រប់ចំនួនជំរាបសួរបងប្អូនស្វាគមន៍មកកាន់វីដេអូថ្មីរបស់ខ្ញុំបាទភីត្រមម្ដងទៀតបាទបងប្អូនអ្នកគាត់ស្គាល់ពួកគាត់អីថ្មីថ្មីនេះគឺកំពុងតែផ្ទុះរឿងខ្លាំងមែនទែនបាទរឿងស្នេហាភ្លោះវាមិនថាផ្ទុះល្បីអីខ្លាំងណាស់ណាទេគាត់ថាមាន fan ច្រើនពេញចិត្តនឹងរឿងចឹងវាតបាយតែសុបាយហ្នឹងហើយហើយយើងចង់សួរឥឡូវយើងចង់សួរសំណួររួមថាចេះឥឡូវយើងចូលសំណួរហ្មងយើងអត់តបាយច្រើនណាហ្នឹងហើយអត់ទោះថាពេលថតរឿងកូនភ្លោះហ្នឹងចង់សួរថាមានកូនភ្លោះមែនទេឬក៏មិនព្រួយអ្នកមើលពេលខ្លះគេគឺមិនថាកាត់តតែឥឡូវសុំបញ្ជាក់ស្វែងថាបងឯងមានកូនភ្លោះកូនភ្លោះឬក៏មិនអាចបញ្ជាក់មកសម្រាប់ការថតរឿងហ្នឹងវាពិបាកដែរពេលខ្លះវាយើងមិនអាចកាត់តវាដូចក៏ប៉ុតអញ្ចឹងបានន័យថាមានកូនភ្លោះបាទខ្ញុំមានប្អូនផងខ្ញុំម្នាក់ឈ្មោះរុយជុំមរាហើយម៉ោនឈ្មោះអីគេខ្ញុំទុកឲ្យអ្នកតាគ្នាអ្នកគិតខ្លួនឯងអូអញ្ចឹងបានថាថតរឿងកូនភ្លោះអឺកន្លងមកហ្នឹងគឺភ្លោះមែនទេសុំលាក់សិនទុកឲ្យទាយតែក៏ពិតទៅវាចង់ប្រាប់ថានេះដែរតែអូន director ជាប្រាប់មិញថាឲ្យមានកូនភ្លោះមានកូនភ្លោះណានិយាយលេងបាទអ្នកនរឲ្យកុំទាន់ចេះនេះនិយាយលេងហីបាទតែប៉ុន្តែគឺសិតសឹងតែជាការកាត់តទាំងអស់បាទហើយឥឡូវតែខ្ញុំអត់ប្រកាសទេអ្នកតាឲ្យគ្នាទីខ្លួនឯងមើលថាខ្ញុំមានភ្លោះអត់ទៅដូចមិនដែរអឺសំដែងទីគេវៃអូយអូខេបងប្អូនអរគ្នាអញ្ចឹងបញ្ជាក់ទៅគឺថាអត់មានភ្លោះអត់មានភ្លោះអីទេគឺសុំបែបតែខាងណៃមួយថ្ងៃមកយើងធ្វើចង់មកចឹងហើយសុភីខ្ញុំមិនអត់ឲ្យចឹងកាប់ប៉ះតែយើងយកកាប់ប៉ះខ្ញុំមិនលេងអញ្ចឹងអញ្ចឹងថាថ្មីថ្មីនេះយើងបានថតរឿងហើយវគ្គគាត់នេះគាត់រៀបការមួយមួយគ្នាហើយមិត្តភក្តិគាត់នឹងមកដូចគាត់ទៅគាត់ក៏មកដូចគាត់ហើយមិត្តភក្តិគាត់ក៏មកដូចគាត់ម៉ែក៏គាត់ក៏មកដូចគាត់ហើយពួកគាត់បានប្រមូលផ្ដុំនៅក្នុងពិធីការមួយនេះវាមានលក្ខណៈថារូបមនុស្សថា2នាក់តែយើងបង្កើតជាទស្សនវិជ្ជាតែមួយនៅក្នុងសាច់រឿងហ្នឹងបងប្អូនបើសិនជាបងប្អូនបានមកមើលពួកខ្ញុំថតផ្ទាល់អាចទៅវិញអាចលេបថ្នាំប៉ារ៉ាច្រើនខ្យល់កើចាំតែបើសិនជាមើលឲ្យស្រួលតែបងប្អូនកុំបកកាយចាប់ដៃហើយបើចាប់បានតែកុំឲ្យខ្ញុំទៅស្រោចទឹកវាជាការកាត់តទេមិនមែនខ្ញុំសក់សក់គួយទៅដាច់ដៃទេពួកខ្ញុំជិតឈួតទេបាទបងប្អូនអញ្ចឹងនិយាយសរុបទៅគឺគ្រាន់តែជាការកាត់តហើយចង់សួរថាតើខ្លួនឯងតែមួយទេថតម្ដងបាញ់ភាកចេញ3មានអារម្មណ៍ថាចង់ឈួតខ្លះទេឬក៏មិនមែនដែរបងសុំសួរបងមុនសួរបងពេលបានថតចប់បានម្ដងខ្ញុំរំភើបចង់ហោះនិយាយមែនអ្វីដែលសួរថាចង់ឈួតហ្នឹងគឺខ្ញុំអត់សួរខ្លួនឯងទេបាទខ្ញុំសួរថាអ្នកដឹកហើយនឹងអ្នកកាត់វិញបើខ្ញុំអត់ទេគាត់តែដកកៅអៅចោលបាទបើ director គាត់ director លេងអង្គុយស្លប់ពេលខ្លះគាត់ឡើងអង្គុយលើដំបូលឡានសោយនឹងឯងខ្ញុំអត់ដឹងដែរមានដំបូលបាទចាំសំខាន់ខ្ញុំមានសំណួរសួរ director វិញហេតុអីបានរនឹងនិពន្ធរឿងយ៉ាងឃើញតែប៉ុន្តែអ្នកខ្លះគេថាយើងនឹងអត់មានលុយហៅទូថតអញ្ចឹងទៅយើងទៅធ្វើអញ្ចឹងតែប៉ុន្តែមិនមែនទេខ្ញុំគេថាបើសិនជាយើងថតនិយាយប្រូទៅវិញមកទៅវិញមកតារាតារាវាតារាតារាត្រូវអត់អញ្ចឹងឧទាហរណ៍ថាឥឡូវយើងនិយាយមួយយើងយល់អត់តែគាត់និយាយមួយគាត់វាប្លែកប៉ុណ្ណាឈួតប៉ុណ្ណាតែបងប្អូនដូចឃើញរឿងហ្នឹងអញ្ចឹងខ្ញុំថតទូតែមួយមែនតែសលេងខ្ញុំខុសគ្នាបងប្អូនបាទ3សលេងខុសគ្នាទាំងអស់បាទយើងអត់ថតសលេងដែរដែរទេដូចស្អីអញ្ញាថាកុំឲ្យគឺយើងថាវាមិនមែនជាការពិតទេបាទយើងនិយាយឲ្យខុសគ្នាហ្មងទៅបាទបាទទីទៀតនេះគឺមានកម្រងគាត់ដើរដើរគាត់ឃើញកគាត់ហោះហើយតែ director គាត់កំពុងតែរៀបកម្រងរឿងសាច់រឿងថ្មីបើលើកថាសាច់រឿងនេះគឺអត់ថតនៅខ្មែរទេគឺថតនៅបរទេសបាទបាទតែគោក្រោយទៅយីណាអត់មិនអត់បានឆ្លើយទេចូលចង់សួរថាចេះថាពេលថតហ្នឹងគឺមានភាពធន់ទ្រាំទេថតហ្នឹងគឺមានអារម្មណ៍តឹងទ្រឹងមិនខ្មិចប្រាប់
bơ chênh ổng hay ឲ្យ អ្នក mớ đặng ឲ្យ អ្នក cũng ឲ្យ អ្នក អ្នក rí con cũng chơi tới rí ba ba សម្រាប់ការថត mini បងប្អូនយើងត្រូវចាំជាមនុស្សណាក៏ថាក៏មានកម្លាំងមានកម្លាំងហត់ដូចគ្នាក៏មិនដែរបើសិនជាយើងធុញរន់នឹងការងារដែលយើងស្រឡាញ់វាមិនអាចទៅមុខទេដូចតែពេលខ្លះពួកខ្ញុំថតតាំងពីម៉ោងប្រហែល10មិន10ដល់ម៉ោង7 8ព្រឹកវិញអើបងប្អូនជាស្ដាយអ្នកខ្លះគេមិនធ្វើការយកលុយអានោះផ្សេងពួកខ្ញុំយកបេះដូងមកធ្វើតែឲ្យខ្ញុំចង់យកវាមកយកមកក្រៅដែរតែបែរថាបើយកមកគឺរត់កាត់ទេហើយចង់ឲ្យថាឥឡូវបើយើងថតឥឡូវបើយើងគិតថាថតបើយើងថតសំដែងឧទាហរណ៍ខ្ញុំថតមួយប្រវាយអញ្ចឹងណាអាហ្នឹងពេលខ្លះយើងថតនៅខុសយើងនៅពិបាកបាក់បាក់និយាយគ្នាបាក់ប្រុសគ្នាចុះមើលប្រវាយថតមួយប្រវាយបើខ្ញុំថតខ្ញុំទៀតអាហ្នឹងវាពិបាកណាស់វាខាន់ទៅទៅទាំងបងប្អូនអ្នកនេះគុនកុំយកប្រើអារម្មណ៍ខំសួយកុំមកចូលកាមេរ៉ាកុំមកគេនឹងកាប់ប៉ិតលុយអូយនិយាយលេងអូយបែកធ្លាយអស់ហើយកុំមកអ្នកនេះគុននេះគុនអញ្ចឹងហើយអ្នកធ្វើនៅចិត្តស្គូតហើយវីដេអូនឹងផុសមុនកាឬមកកាមុនកាអញ្ចឹងសប្រាយខ្ញុំប្រាប់ឲ្យត្រង់ទៅខ្ញុំថតតែមិញមជុលមុតគូតដល់លិចលេងហ្នឹងខ្ញុំមិនដឹងមុតដៃមុតដៃហ្នឹងមកគូតផងបាទឥឡូវវីដេអូនេះគឺចេញមុនអាវីដេអូកាហ្នឹងអាភិភិកាហ្នឹងខ្ញុំសម្រាប់សាច់រឿងនេះឥឡូវខ្ញុំចង់បង្ហើបបងប្អូនបន្តិចអញ្ចឹងណាมันអាចអស់ទេបាទសម្រាប់សាច់រឿងនេះគឺខ្ញុំគិតថាសាច់រឿងភិកានេះណាបើសាច់រឿងនេះវាលោទាំងម្ដងហើយខ្ញុំអ្នកថតខ្ញុំអ្នកដឹកឯនេះមិនមែនមានមនុស្សទេណាខ្ញុំមានមនុស្សជាមួយឯងមិនមែនមានមនុស្សលើអ្នកដឹកវិញទេគឺសរសើរគាត់ហើយថាសាច់រឿងនេះគឺខ្ញុំបង្ហើបបន្តិចទៅបើសាច់រឿងភិកានេះគឺប្លែកយើងមានទូថ្មីថ្មីមកច្រើនហើយខ្ញុំគិតថាបងប្អូនប្រកាសជា surprise មែនតើនៅក្នុងអាសាច់រឿងហ្នឹងទទួលបាន idol របស់គាត់តែយើងមិនបាច់ប្រាប់ណាលះសិនបាទតែខ្ញុំគិតថា idol បងប្អូនអរគ្នាបងប្អូននឹងស្គាល់គាត់ទេនិយាយទៅបាទហើយសាច់រឿងហ្នឹងហើយអ្វីដែលសំខាន់គឺយើងបានស្លៀកកាស្លៀកពាក់កាហ្នឹងយើងហៅទៀតណាយើងមិនមែនស្លៀកពាក់កាធម្មតាទេយើងស្លៀកពាក់កាបែបបុរាណប្រពៃណីខ្មែររបស់យើងអញ្ចឹងទៅបាទហើយគាត់មានការបំផំតើបងអីហើយបើសិនជាមានឥឡូវយើងប្រហែលបងប្អូនទៅហើយបាទបងប្អូនមរិះគុណកុំអីបាទនេះជាការសម្ដែងណាមួយពួកខ្ញុំវាការរៀបចំវានៅមានកម្រិតអត់ទាន់បានល្អសមស្របទេអានេះវាស្ថិតនៅក្នុងការសម្ដែងមិនមែនជាកោពិតអីចឹងទៅបាទចាស់បងប្អូនមានអីចង់និយាយក្នុងសេចក្ដីរឿងកាហ្នឹងទេទៅបងឃើញបងប្អូនដងបាក់ណាបាទក្នុងអាប្លង់សេចក្ដីរឿងកាហ្នឹងខ្ញុំប្រហែលមានតួប្រហែលបានអត់មិនបេប្រហែលទេចង់និយាយថាអាប្លង់សាច់រឿងកាហ្នឹងខ្ញុំណាពិបាកខ្លាំងមែនតើហ្មងដួតួម៉ែផងតួជួយផងតួសាសាផង Yes ដូកអាវចិត្តឈួតសំខាន់កៅកាហ្នឹងមានគ្រឿងអលង្ការច្រើនបាទយើនិយាយទៅពិបាកខ្ញុំថាអឺគាត់ម្នាក់គាត់ត្រូវលេងតួគាត់3នាក់យើងគាត់ត្រូវដូរកៅអៅ3ដងបើគាត់ដូរកៅអៅ3ដងវាមិនជឿមិនងុំថាកៅអៅគាត់ត្រូវដងគឺសិតតែយ៉ាប់យ៉ាប់ទៀតទី1យ៉ាប់ជាងគេហ្នឹងគឺកៅអៅកាពាក់នោះចាក់នោះចាក់មិនចូលដូចបងឯងចាក់គូហ្នឹងថ្ងៃមិញថ្ងៃមិញមែនអត់ទេនិយាយតាមត្រង់ថ្ងៃមិញខ្ញុំប្លង់របៀបតួម្នាក់ទៀតហ្នឹងគាត់ទាញខ្ញុំចូលឡានយើងអើចង់ខោបចង់អស់ហ៎គាត់ទាញចូលឡានចុះនឹងទីនេះញ៉ាំមានមើលមជុលណាមជុលវាមិនគូនេះបាទដកសឹបដូចចាក់ឆ្នាំយើងអីជ្រុះអើពេលលេចមកមជុលហ្នឹងទៅមានអារម្មណ៍ថាវាស្រួលទៅដល់ហើយសុំភ្នួងចាក់មួយទៀតចុកបាយអូខេអញ្ចឹងអរគុណច្រើនសម្រាប់ការទស្សនាវីដេអូមួយនេះគឺខ្ញុំមានតែប៉ុណ្្នឹងឯងចង់ឲ្យថារឿងនេះគឺមិនមែនការប៉ុទេកាត់តទេបាទកាត់តលើអ្នកកាត់តទេបងប្អូនបាទពេលខ្លះអ្នកមើលភ័យថាអត់ទេខ្ញុំមានតាមថងខ្ញុំហាយគេអ្នកកាត់តបន្តិចបាទខ្ញុំសរសើរថងថាគាត់វាលក្ខណៈថាអឺគាត់កាត់ប្រដបបងលឹងស្របគាត់ឈោះមួយ monitor មកក៏មិនមែនជួយទេគាត់មើលកម្មវិធីមួយដៃកាត់បាទអើយសួយថាកំចេញមកអញស៊ីបាយលើហើយញ៉ាំបាយញ៉ាំមុនញ៉ាំមុនអូពីត្រូវថាឥឡូវសេរីមើលឯងនេះជួយហៅអាទីគឺឡានប៉ែតនេះមកជួយសេរីវិញគឺអត់សូវស្រួលទេកាមេរ៉ាមែនថតតាំងពីភាគមួយរហូតដល់ភាគ70ហើយគាត់ទៅស្គាល់ថតបាទឥឡូវថតបាទគាត់ប្របាក់ចិត្តគាត់គាត់ថាថតអឺតាមមានក្តីសុខទេថតតាំងពីម៉ោង7ព្រឹកដល់ម៉ោង7ព្រឹកម្ដងទៀតឡាននឹង JBL ទៅមានក្តីសុខមែនទេបងប្អូននិយាយទៅណាត់ម៉ោង6ព្រឹកអីចឹងណាហើយអត់ទេគាត់អត់ខ្ញុំសុំមកណាត់ម៉ោង6ព្រឹកអត់ទេអត់មានមកនិយាយចឹងទេអីអត់ទេវាឡាយនិយាយយកពី6ព្រឹកវិញចុយអត់ឆ្លាតឯងគេមកមើលមិនស្គាល់វាថាយើងណាត់ម៉ោង6ព្រឹកអីចឹងណាយើងជុំគ្នាអស់ចឹងទៅយើងថតទៅរហូតតែអាពេលថ្ងៃអត់ថតទេនៅនិយាយគ្នាលេងអីចឹងទេបាទនិយាយទៅអ្នកដឹកគាត់គិតសាច់រឿងអត់មានតែឯងខ្ញុំគិតថាពួកអញអត់ប្រយោជន៍អាថតតែគេបានឥឡូវសុំជួយមួយថាធ្លាប់ថតនៅគេរដងថតនៅគេតោះដងយើងកាន់ handheld កាមេរ៉ាកាន់កាមេរ៉ាយកទៅនេះបានដល់ពេលថតអារឿងកូនភ្លូហ្នឹងដល់ពេលគាត់ទៅប៉ះកាំកាមេរ៉ាម្ដងទៀតលេងគេថាឲ្យលេងដូចមានសង្គ្រាមអីមួយហ្នឹងអត់ទេនិយាយទៅកាមេរ៉ាគឺមានម្ដើម
đặt nơi nâng nâng mà hay miền ông rẻ buôn nẻo cho trăm diêm bạn chẳng ai thắc chặt plong con plu nó cứ dưng bận dịp hướng phải chạy cái cắt tố nhóm nè đừng ngon to nhóm này cắt tố to nhóm mình nè chìm liên khăn để gọi tha nhóm vô thà dưng ai thua vậy ban chứ cái nè chẳng ở bên nhóm cắt tha ai cắt tố bán bởi nhóm nhóm dễ bởi nè con nè phải chạy cái còn vô này cứ nhóm đặt camera chào đặt camera chào phớt những cái nè hay ao tụ đồ cái ao tụ oh mẹ plong long nằng chứ bờ dưng plong long nó dưng camera dưng không màn tích ấy màn tích nhưng cắt to mà vì mình đặt đai đâu nâng ấy đặt đai đôi bông phôn của mình ấy bù ra có từ sỏi tật sỏi giấy nâng ba đúng rồi ok tạm bất cắt to đấy bông phôn hay vậy tư anh đặt tên đặt đi anh chưa hay coi à pi chứ là anh ha anh đặt một chung đi ngủ mà nào phom chết cầm ráng còn cầm bán nó là phom nó cứ đó anh pin chó tích phom tích vậy tư là cả sùng thanh mà này anh ấy chú anh đang ngồi tập tập hay bọc sàn lưng khi ông xong phải mùi ngày mùi nó đi chiêm vì ngày một nhóm thọ đưa nặng đá nè nâng ngày thọ plong không tiết xuất và thọ nông tiết xuất nó không mang pin đập dục mình đã đang từ xưa thế để ai mình thế tay miên miên chờ nè được chưa cura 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 camera mem tua dưng tao ngon cái này đấy vì tao ở tại nhóm hay ở tại nhóm plong nó cứ dưng đồ plong bàn đợt sai camera fix cái camera fix những nâng mỏi rồi là chứ bây giờ đỏ máu thì mình không plong chứ chứ mình trom soi ai chân trom soi ai ô ai tôi vậy đó mới châu kia đó đôi vậy đó đôi bao chuẩn riêng mới châu ấy bà hay trong nhà tha ho đường nắng cứ tham tăng vì rất đập rất với nhau bà hay nẹt chim lan xuôi à nó ta nẹt chim tối nhổ lâu anh dễ mơ điêu và quan trọng là trong ngày tham nhung sầm phe phù ra phe sáng sáng cốt hiện lực kinh dục tích tại con mắt đi con điêu con mơ nghi mà chọc và quan trọng là ca chê phù ma quan trọng là con control và tiếp đi bye bye.